សម្រាប់អតិថិជនដែលប្រើជាមួយនឹងកម្មវិធី ESTV របស់យើងណាខាងខ្ញុំឲ្យអ្នកនរគ្នាធ្វើការ update ជាមួយនឹង user agent បន្តិចដើម្បីទទួលបានជាមួយនឹងបាទការមើលប៉ុសហ្នឹងកុំឲ្យវាបាទ error channel បាទដោយសារប៉ុសមួយចំនួនគឺត្រូវការupdate ជាមួយនឹង user agent អញ្ចឹងអ្នកនរគ្នាចូលទៅកាន់បាទ tray 3ខាងលើនេះមកចុច OK ហើយអ្នកនរគ្នាមកកាន់ពាក្យថា setting បាទចុច OK លើ setting យើងបាទអូសមកពាក្យថា video player preference បាទទី2ហ្នឹងចឹងយើងចុច OK លើ video player preference ហ្នឹងមកអ្នកនរគ្នាអូ select មកក្រោមបាទមកក្រោមរហូតអ្នកនរគ្នានឹងឃើញពាក្យថា HTTP user agent អញ្ចឹងអ្នកនរគ្នាចុច OK នៅលើហ្នឹងមួយមកដល់កន្លែងនេះអ្នកនរគ្នាឃើញអក្សរវែងមួយជួរហ្នឹងយើងបាទត្រូវចុចដើម្បីប៊ូតុងបាទយើងអាចចុចត្រឡប់មួយមកហើយយើងចុចចុះក្រោមមួយហើយចុចមកខាងឆ្វេងយកពាក្យថា reset បាទយើងចុច reset បែបហ្នឹងមួយហើយបន្ទាប់មកមកដល់កន្លែងនេះយើងចុចធ្វើការ clear វាចោលមកណាបាទយើងចុចកន្លែងប៊ូតុងលុបនេះយើងលុបពាក្យហ្នឹងអស់បាទបន្ទាប់មកហើយអ្នកនរគ្នាវាយតាមខ្ញុំបាទយើងមកចុចកន្លែងមួយនេះដើម្បីទទួលបានជាមួយអក្សរធំបាទអក្សរ E អក្សរ X បាទបន្ទាប់មកយើងមកវាយអក្សរ O បាទបន្ទាប់មកយើងចុចអក្សរធំមួយទៀតបាទអក្សរធំអក្សរ P អក្សរ L អក្សរ A អក្សរ Y អក្សរ E អក្សរ O បាទអញ្ចឹងវាយអក្សរដូចខ្ញុំចឹងមកណាបើជាអ្នកនរគ្នាមើលឃើញត្រូវទេបាទអញ្ចឹងវាយឲ្យដូចខ្ញុំវាយនឹងមកហើយយើងមកចុចបាទ enter នេះមួយបាទអធិស្ឋានជប់សុំម្ដងទៀតវាយ exo player បាទយើងចុច back មួយសិនមកកុំចុច back ច្រើនដងប្រយ័ត្នវាលុបបាត់អញ្ចឹងម្ដងនេះយើងមកចុចពាក្យថាយល់ព្រមណាបាទបន្ទាប់មកហើយយើងអាចមើលបានហើយព្រោះប៉ុសមួយចំនួនទាមទារយើង update ដូចជាប៉ុសចិនជាដើមហ្នឹងណាបាទបើសិនជាអ្នកនរគ្នាអត់ update ជាមួយនឹងកន្លែង user agent ហ្នឹងទេអ្នកនរគ្នាអត់អាចមើលជាមួយនឹង channel របស់ចិននេះបានទេបាទអញ្ចឹងយើងត្រូវធ្វើការ update user agent ហ្នឹងបាទហើយសម្រាប់ប៉ុសខ្មែរមួយចំនួនក៏អញ្ចឹងដែរពេលខ្លះនៅពេលដែលខ្ញុំ update channel ទៅគឺវាត្រូវការ update user agent អញ្ចឹងអ្នកនរគ្នាធ្វើការ update តាមខ្ញុំអញ្ចឹងទៅគឺធ្វើតាមម្ដងហ្នឹងទៅបានហើយវានឹង auto save ក្នុងហ្នឹងហើយបាទ